ចុំឥឡូវអ្នកដើរថ្មើរជើងដូចជាច្រើនមែនហើយអត់ដឹងថាដើរមានគោលបំណងអីច្បាស់លាស់ឬក៏យ៉ាងម៉េចទេនេះច្រើនពេកជាងអាជុំឈប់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 អូនចុំអើអូនឯងដើរទៅណានឹងជុំមានទង់ជាតិអីទៀតដូចអ្នកដើរថ្មើរជើងនេះអូនឯងទៅដើររឹងអង្គាសថាវិការដើម្បីសប្បុរសធម៌អីឬក៏យ៉ាងម៉េចដែរអូនអូបើបានអញ្ចឹងមែនបងជួយ ចង់ជួយដែរនេះបាន50000អីគ្រាន់នឹងអូនឯងទិញទឹកទិញអីហូបហ្នឹងអា ចាបងខ្ញុំដើរពីខេត្តរតនគិរីទៅភ្នំពេញដើម្បីរកស្នេហ៍ស្មោះ យីយ៉ាងនេះស្មានតែដើរត្រឹមត្រូវអីដូចគេដើរអត់ប្រយោជន៍ហើយតែនេះណាស់អីហើយនៅមិននៅមកដើរតត់ខ្យល់លេង ខ្ញុំឃើញគេដើរល្បីហើយមានអ្នកជួយច្រើនខ្ញុំចង់បានលុយចង់ក្លាយជាសេដ្ឋីណា អូឯងដើរនេះឯងដើរចង់ល្បីឯងដើរចង់បានលុយចង់ខ្លាចជាអ្នកមានចុងអានេះគេដើរគេដើរសិតតែមានប្រយោជន៍មានគោលបំណងច្បាស់លាស់ហើយឯងដើរតត់ខ្យល់លេងអត់ប្រយោជន៍ចូលតាមគេ បើឯងចង់ខ្លាចជាអ្នកមានណាឯងកុំប្រឹងធ្វើការទៅហើយការងារមិនប្រឹងធ្វើទេគិតចង់តែដើរទាត់ខ្យល់ហើយចង់ខ្លាចជាអ្នកមានយីយូចង់ក្បាញ់អីចឹង គឺមិនបងបើខ្ញុំឃើញគេដើរល្បីខ្ញុំចង់ដើរដែរមានទឹកអីក្បាលឯង យីនេះឆ្លៀតជេរឯងទៀតណាទៅទៅទៅធ្វើការធ្វើងារទៅឈប់ដើរផ្ដេសផ្ដាស់ដើរអត់ប្រយោជន៍ អញមិនស្ដាប់ក្បាលអាណាដែរវើយ